សុខស្ដីពុកម៉ែបងប្អូនថ្ងៃនេះនាំពុកម៉ែបងប្អូនទៅលេងនៅសាលាបឋមសិក្សាស្របាលតែស្ថិតនៅក្នុងភូមិស្របាលឃុំភ្នំពេញស្រុកកលែងខេត្តព្រះវិហារដែលមានចម្ងាយ50គីឡូម៉ែត្រពីទីរួមខេត្តព្រះវិហារនិងមានចម្ងាយ8គីឡូម៉ែត្រពីទីរួមស្រុកកលែងបាទក្នុងឆ្នាំសិក្សា2025-26សាលាមានបុគ្គលិកសរុបចំនួន8រូបក្នុងនោះស្រី5រូបនិងគ្រូបង្រៀនចប់កិច្ចសន្យាចំនួន2រូបស្រី2រូបផងដែរក្នុងនោះសាលាមានអគារសរុបចំនួន2ខ្នងនិងទីចាត់ការ1ដែលមានសិស្សសរុប289នាក់ក្នុងនោះស្រី151នាក់ចំនួនថ្នាក់សរុប6ថ្នាក់គឺពីថ្នាក់ទី1ដល់ថ្នាក់ទី6និងសាលាមត្តេយ្យ1ថ្នាក់ផងដែរក៏ទទួលបាននៅកម្មវិធីអាហារពេលព្រឹកដែលជាគម្រោងរបស់ក្រសួងអប់រំយុវជននិងកីឡាផងដែរគឺជាកម្មវិធីសម្រាប់ចម្អិនអាហារពេលព្រឹកជូនដល់សិស្សានុសិស្សដែលគាត់រៀនហើយគាត់ទទួលទានអាហារនៅសាលាតែម្ដងសូមទេសនាទាំងអស់គ្នាមានបន្លែមាននងមានល្ពៅបាទបងប្អូនអាហារនេះគឺមានរសជាតិឆ្ងាញ់ហើយគាត់ទិញបន្លែបកាពីសហគមន៍របស់គាត់យកមកធ្វើហើយនេះលោកធានខ្ញុំគាត់ថាឆ្ងាញ់អាចទទួលយកបានអញ្ចឹងបងប្អូនទេសនាទាំងអស់គ្នាមានល្ពៅមានននងមានត្រីមានផ្លែពីធម្មជាតិសុខសាន្តសម្រាប់ជំនួយដល់សុខភាពរបស់សិស្សានុសិស្សយើងហើយនេះគឺជារូបបាយហើយក្រុមការងារចុងភៅរបស់គាត់មានគ្នា3នាក់អញ្ចឹងណាហើយគាត់តម្រង់ជួរឲ្យកូនសិស្សតម្រង់ជួរដើម្បីមកដួសបាយហើយទៅដួសស្លនឹងសិស្សានុសិស្សគាត់មានចាននិងស្លាបព្រាដោយខ្លួនឯងបាទហើយនេះរោងបាយសម្រាប់គាត់មកទទួលទានបាទហើយការចម្អិនអាហារគឺមានអនាម័យល្អអាចទទួលយកបាននេះជាកន្លែងគាត់ចម្អិនអាហារនេះជារោងបាយរបស់គាត់ហើយគាត់ធ្វើពីផ្ទះអញ្ចឹងណាអញ្ចឹងអស់អាលីងមកផ្ទះហ្នឹងគឺអស់2ឆ្នាំហ្នឹងគ្រាន់ណាតែគាត់ធ្វើឆ្ងាញ់គ្រាន់ណាមានបន្លែខ្លះដែរមានបន្លែខ្លះមានបន្លែនោះបន្លែលពងសិតតែធ្វើខ្លួនឯងណាចាបាទមកពីស្រុកស្រែយើងខ្លាំងណាស់អរគុណពុកម៉ែបងប្អូនដែលបានទស្សនាសូមជួយ like ជួយ share ផងសូមអរគុណបាយបាយ